ថ្ងៃនេះមានរបស់ម្យ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងបញ្ញាក្អែកថ្ងៃនេះគេហៅថាបញ្ញាក្អែកក្រូចហ្នឹងហើយហើយយើងក្រងចេញជាបតោងស្អាតមែនទេហ្នឹងហើយនេះតូចល្មមតូចល្មមហ្មងអាចស្រោបពាក់បានណាហ្នឹងហើយតាក់ទងជាមួយអ្នកមានជំនឿអាចជឿបានហ្នឹងហើយអានេះមានរបស់ម្យ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងបញ្ញាក្អែកណានេះគេហៅថាបញ្ញាក្អែកក្រូចហ្នឹងហើយហើយយើងក្រងចេញជាបតោងស្អាតមែនទេហ្នឹងហើយនេះតូចល្មមតូចល្មមហ្មងអាចស្រោបពាក់បានណាហ្នឹងហើយតាក់ទងជាមួយអ្នកមានជំនឿអាចជឿបានហ្នឹងហើយអានេះមានរបស់ម្យ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងបញ្ញាក្អែកណានេះគេហៅថាបញ្ញាក្អែកក្រូចហ្នឹងហើយហើយយើងក្រងចេញជាបតោងស្អាតមែនទេហ្នឹងហើយនេះតូចល្មមតូចល្មមហ្មងអាចស្រោបពាក់បានណាហ្នឹងហើយតាក់ទងជាមួយអ្នកមានជំនឿអាចជឿបានហ្នឹងហើយអានេះមានរបស់ម្យ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងបញ្ញាក្អែកណានេះគេហៅថាបញ្ញាក្អែកក្រូចហ្នឹងហើយហើយយើងក្រងចេញជាបតោងស្អាតមែនទេហ្នឹងហើយនេះតូចល្មមតូចល្មមហ្មងអាចស្រោបពាក់បានណាហ្នឹងហើយតាក់ទងជាមួយអ្នកមានជំនឿអាចជឿបានហ្នឹងហើយអានេះមានរបស់ម្យ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងបញ្ញាក្អែកណានេះគេហៅថាបញ្ញាក្អែកក្រូចហ្នឹងហើយហើយយើងក្រងចេញជាបតោងស្អាតមែនទេហ្នឹងហើយនេះតូចល្មមតូចល្មមហ្មងអាចស្រោបពាក់បានណាហ្នឹងហើយតាក់ទងជាមួយអ្នកមានជំនឿអាចជឿបានហ